សូមអញ្ជើញលោកស្រីទៀវច័ន្ទដេនស្ថាបនិក Image Printing ឡើងធ្វើបទបង្ហាញជាបឋមខ្ញុំសូមថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគោរពដល់គណៈកម្មការនិងសូមគោរពដល់បេក្ខនារីនិងអ្នកចូលរួមទាំងអស់មុននឹងខ្ញុំលើកនៅប្រធានបទរបស់យើងខ្ញុំនៅក្នុងថ្ងៃនេះខ្ញុំសូមអនុញ្ញាតសួរពីសំណួរទៅអ្នកដែលចូលរួមនៅក្នុងបន្ទប់នេះហើយសូមលើកដៃចាសំណួរទី1ថាតើមានចំនួនប្រមាណអ្នកដែលជាមេដាបេដារបស់គេចាចាហើយសំណួរទី2តើមានប្រមាណអ្នកដែលអនាគតនឹងក្លាយជាមេដាបេដារបស់គេចាចាអញ្ចឹងនាងខ្ញុំសូមលើកប្រធានបទរបស់នាងខ្ញុំនៅក្នុងថ្ងៃនេះគឺប្រធានបទភាពជាអ្នកដឹកនាំរបស់មេដាបេដាឬអាណាព្យាបាលក្នុងការបង្កើតនិងអភិវឌ្ឍនូវគុណសម្បត្តិទាំង4របស់មនុស្សជោគជ័យចាអញ្ចឹងនាងខ្ញុំសូមលើកឡើងនូវគុណសម្បត្តិទាំង4របស់មនុស្សជោគជ័យមានរបស់មនុស្សមានទី1គឺជំនឿល្អនិងត្រឹមត្រូវចាទី2គឺអាកប្បកិរិយានិងអិរិយាបថល្អនិងត្រឹមត្រូវចាចំណែកឯទី3គឺគាត់មានភាពឧស្សាហ៍ព្យាយាមនឹងការតស៊ូយ៉ាងស្វិតស្វាញចាចំណែកឯទី4គឺគាត់មានបំណិនជីវិតចាអញ្ចឹងនេះខ្ញុំសូមលើកឡើងបកស្រាយនៅចំណុចទី1គឺហេតុអីបានជាមេដាបេដាត្រូវតែបង្កើតនិងអភិវឌ្ឍនៅចំនួនល្អនិងត្រឹមត្រូវដល់កូនកូនរបស់ពួកយើងចានេះខ្ញុំសូមលើកយកឧទាហរណ៍ជាក់ស្ដែងរបស់ថ្នាក់ដឹកនាំពិភពលោកលោកប្រធានាធិបតីបារ៉ាអូបាម៉ាលោកបានបកស្រាយនៅក្នុងជីវប្រវត្តិរបស់លោកថាអានដែលជាមេដារបស់គាត់បានផ្ដល់នូវជំនឿយ៉ាងត្រឹមត្រូវមួយដល់យ៉ាងជំនឿយ៉ាងត្រឹមត្រូវដល់គាត់គឺគាត់បានប្រាប់កូនលោកបារ៉ាអូបាម៉ាថាបើសិនជាគាត់ចង់រីកចម្រើនជាមួយមនុស្សកូនត្រូវតែមានភាពស្មោះត្រង់មានចំហរឹងមាំជឿជាក់លើខ្លួនឯងមានទំនុកចិត្តលើខ្លួនឯងនិងមានចំហនៅពេលដែលកូនជួបបញ្ហាកូនអាចដោះស្រាយជាមួយមនុស្សក៏អាចជួយមនុស្សនិងកូនមានចំហជាច្រើនទៀតដែលអានដែលជាមេដារបស់បារ៉ាអូបាម៉ាគាត់បានផ្ដល់នូវជំនឿដ៏ល្អហើយការចាប់ផ្ដើមដ៏ល្អនៅក្នុងជីវិតរបស់បារ៉ាអូបាម៉ាគាត់បាននិយាយថាគាត់ជំពាក់ម្ដាយរបស់គាត់គាត់មានការចាប់ផ្ដើមដ៏ល្អមួយទើបបានគាត់បានក្លាយទៅមានភាពជោគជ័យរហូតដូចថ្ងៃនេះចាទី2នេះមេដាបេដាទាំងអស់បង្កើតនិងអភិវឌ្ឍនៅអកប្បកិរិយានិងអិរិយាបថត្រឹមត្រូវនេះខ្ញុំសូមលើកឧទាហរណ៍ជាក់ស្ដែងមួយទៀតអ្នកដឹកនាំនិងបង្កើតនៅស្ថាប័នធនាគារដ៏ជោគជ័យមួយរបស់ប្រទេសកម្ពុជាយើងគឺលោកអិនចាន់នីលោកក៏បានលើកបញ្ជាក់ឡើងដែរថាលោកបានឈានដល់ដំណាក់កាលនេះដោយសារលោកតាំងពីលោកធ្វើជាបុគ្គលធម្មតារហូតដល់ក្លាយជាថ្នាក់ដឹកនាំគឺលោកមានអេតយោបត្តិមួយគឺអាចធ្វើការចូលចោះជាមួយមនុស្សគ្រប់រូបលោកអាចសម្របសម្រួលការងារជាមួយមនុស្សគ្រប់រូបលោកអាចសុំមតិយោបល់ពីជាមួយមនុស្សគ្រប់រូបដែលធ្វើការជាមួយលោកលោកមានអេតយោបត្តិត្រឹមត្រូវមានអេតយោបត្តិល្អដែលជាគំរូដល់បុគ្គលិកទាំងអស់គ្រប់ជាន់ថ្នាក់របស់លោកហើយអេតយោបត្តិល្អនិងត្រឹមត្រូវបានក្លាយទៅជាចំណុចមួយនៅក្នុងការជ្រើសរើសបុគ្គលិកអេស៊ីដាសំបីតែនៅក្នុងបណ្ដាក្រុមហ៊ុនផ្សេងៗក៏មានចំណុចនេះនៅក្នុងការជ្រើសរើសបុគ្គលិកដែរចា៎ហើយទី4ទី3នេះខ្ញុំសូមលើកថាភាពឧស្សាហ៍ព្យាយាមនឹងការតស៊ូសិតស្វាញត្រង់ចំណុចនេះខ្ញុំសូមលើកយកឧទាហរណ៍អ្នកស្ថាបនិកបង្កើតក្រុមហ៊ុនថ្នាំពណ៌ជាតិដែលជោគជ័យរបស់ប្រទេសកម្ពុជាយើងគឺលោកសំសម្បត្តិចាលោកត្រូវបានបង្វឹកតាំងពីក្មេងមកឲ្យក្លាយជាមនុស្សដែលគាត់ត្រូវតែឧស្សាហ៍ព្យាយាមនឹងតស៊ូសិតស្វាញដើម្បីរស់ដូច្នេះហើយលោកបានបង្កើតក្រុមហ៊ុនមួយដែលជោគជ័យរហូតមកដល់សប្ដាហ៍នេះមានគេសួរលោកថាហេតុអីបានជាលោកនៅតែធ្វើការច្រើនយ៉ាងនេះព្រោះថាលោកខ្លាចនិយាយថាកែធំហើយជាអ្នកជោគជ័យមួយហើយគាត់ថាគាត់ធ្វើការប៉ុណ្ណឹងគឺតិចទេសម្រាប់គាត់មិនមែនគាត់ធ្វើការច្រើនទេព្រោះគាត់ធ្វើការច្រើនជាងនេះឆ្ងាយណាស់កាលពីមុនចា៎ហើយគុណសម្បត្តិទី4គឺបំណិនជីវិតនៅក្នុងចំណុចនេះនាងខ្ញុំសូមលើកយកឧទាហរណ៍គ្រួសាររបស់នាងខ្ញុំជាក់ស្ដែងតែម្ដងគឺលោកតារបស់នាងខ្ញុំកាលពីគាត់លោកតារបស់នាងខ្ញុំមានកូនចំនួនសរុបទាំងអស់8នាក់កាលពីសម័យលន់ណុលលោកគឺជាមន្ត្រីជាន់ខ្ពស់មួយហើយក៏ជាអ្នកអាជីវកម្មដែរហើយលោកមានវិន័យនៅក្នុងគ្រួសារបង្កើតបំណិនជីវិតឲ្យកូនកូនតែម្ដងគឺគាត់មានវិន័យមួយថាបើសិនជាកូន
គាត់មិនអាចមកទាន់មកញ៉ាំអាហារទេគឺគាត់ឲ្យអ្នកចំអិនអាហារហ្នឹងគឺចាក់អាហារហ្នឹងចោលទាំងអស់ទាំងបាយទាំងហូបចោលទាំងអស់ហើយកូនរបស់លោកតារបស់ខ្ញុំគាត់ត្រូវធ្វើម្ហូបដោយខ្លួនឯងដណ្ដាំបាយដោយខ្លួនឯងហើយទី2គឺគាត់ឲ្យកូនទាំងអស់ជារៀងរាល់ថ្ងៃទឹកគឺត្រូវធ្វើពលកម្មគឺត្រូវគាត់បានទិញគាត់មានផ្ទះនៅកណ្ដាលក្រុងនៅផ្លូវកម្ពុជាក្រៅប៉ុន្តែគាត់ទិញដីមួយទៀតយ៉ាងធំនៅទួលកោកហើយត្រូវឲ្យទៅធ្វើពលកម្មកាប់គាស់ដាំដុះនៅទីនោះលោកប៉ារបស់ខ្ញុំក៏តែងនិយាយដែរថាតម្លៃដីហើយនឹងចំណាយដែលទៅធ្វើការហ្នឹងបានផលដំណាំមកហ្នឹងគឺអត់ស្មើខុសគ្នាឆ្ងាយណាប៉ុន្តែហេតុអីបានគាត់ឲ្យទៅធ្វើប៉ុន្តែជាលទ្ធផលនៅពេលដែលក្រុមគ្រួសារនៅពេលដែលចូលដល់ចំនួនពលពលក្រុមគ្រួសាររបស់លោកតាខ្ញុំកូនរបស់គាត់នៅរស់ទាំងអស់ចាគាត់អាចធ្វើកិច្ចការបាននៅក្នុងចំណ័យពលពលរហូតដល់ថាគេហៅគ្រួសារសកម្មទៀតដោយសារគាត់បានវត្តវើធ្វើពលកម្មតាំងពីក្មេងៗមកចានេះគឺជាលទ្ធផលដែរគាត់ផ្ដល់នៅបំណិនជីវិតដល់កូនៗរបស់គាត់ចាអញ្ចឹងជាចុងបញ្ចប់នេះខ្ញុំសូមសរុបវាងវិញនៅចំណុចទាំង4ដែលមេត្តាបិតាត្រូវមានភាពជាអ្នកដឹកនាំក្នុងការបង្កើតនិងអភិវឌ្ឍចំណុចទី1គឺត្រូវបង្កើតនិងអភិវឌ្ឍនូវជំនឿដ៏ល្អនិងត្រឹមត្រូវដល់កូនកូនរបស់ពួកយើងចាចំណុចទី2គឺត្រូវបង្កើតនិងអភិវឌ្ឍនូវភាពឧស្សាហ៍ព្យាយាមនិងតស៊ូយ៉ាងស្វិតស្វាញដល់កូនកូនរបស់ពួកយើងនិងចំណុចទី3គឺត្រូវផ្ដល់ឲ្យកូនកូននៅបង្កើតនិងអភិវឌ្ឍនូវអកប្បកិរិយានិងអាយុបត់ល្អត្រឹមត្រូវដល់កូនកូននិងទី4គឺត្រូវផ្ដល់នូវបំណិនជីវិតដល់ពួកគេផងចាហើយនឹងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់ស្ដាប់ហើយនឹងចំពោះការផ្ដល់ឱកាសដល់ខ្ញុំឡើងថ្លែងពីប្រធានបទរបស់នាងខ្ញុំនៅថ្ងៃនេះហើយខ្ញុំសង្ឃឹមនិងជឿជាក់ថាមេត្តាបិតាទាំងអស់ផ្ដល់ពេលវេលាគ្រប់គ្រាន់បង្កើតនិងអភិវឌ្ឍនៅចំណុចទាំង4នេះដើម្បីផ្ដល់ភាពជោគជ័យដល់កូនកូនរបស់ពួកយើងដែលគេនឹងក្លាយទៅជាធនធានមនុស្សដ៏សំខាន់សម្រាប់សង្គមយើងនៅថ្ងៃអនាគតការអភិវឌ្ឍធនធានមនុស្សគឺជាការអភិវឌ្ឍដ៏សំខាន់និងចម្បងបំផុតនៅក្នុងការអភិវឌ្ឍសង្គមជាតិមួយនិងប្រទេសជាតិមួយចា៎ចា៎សូមអរគុណដល់លោកស្រីទៀវច័ន្ទដេនតាមបីមោតំណភាពតអូដងអូដងនៃគ្រួសារខ្ញុំ